សូមគោរពនឹងជំរាបសួរលោកលោកស្រីនិងកញ្ញាបងប្អូនទាំងអស់ជាទីមេត្រីសូមស្វាគមន៍មកកាន់គម្រោងដីលោកប្រជាប្រិយអចលនទ្រព្យបាទឥឡូវនេះយើងខ្ញុំទាំងពីរអ្នកសូមបង្ហាញជូនបងប្អូនយើងអំពីគម្រោងថ្មីមួយនៅលើទឹកដីនៃក្រុងសិរីសោភ័ណខេត្តបន្ទាយមានជ័យដែលជាគម្រោងល្អកម្រមានបាទឥឡូវនេះយើងខ្ញុំទាំងពីរអ្នកបង្ហាញជូននៅគម្រោងរបស់យើងថាតើយើងមានចំណុចពិសេសអ្វីខ្លះតោះតើលោកអ្នកកំពុងតែស្វែងរកដីឡូដែលមានទីតាំងល្អនៅក្នុងក្រុងសម្រាប់វិនិយោគបើកអាជីវកម្មឬសាងសង់ផ្ទះក្នុងក្តីស្រមៃសម្រាប់ថ្ងៃអនាគតមានទេសូមស្វាគមន៍មកកាន់ក្រុមហ៊ុនប្រជាប្រិយអចលនទ្រព្យជាមួយនឹងគម្រោងថ្មីលើទីតាំងល្អកម្រមាននៅទៅមុខរោងម៉ាស៊ីនឥណ្ឌាជាប់ផ្លូវជាតិលេខ5នេះជាទីតាំងដែលមានសក្តានុពលខ្លាំងដោយមិនត្រឹមតែនៅជាប់ផ្លូវជាតិលេខ5នោះទេវានៅជិតផ្សារសាលារៀនសាកលវិទ្យាល័យជាតិវត្តអារាមមណ្ឌលសុខភាពនិងធនាគារផ្សេងៗនៅក្នុងហេដ្ឋារចនាសម្ព័ន្ធក្នុងគម្រោងយើងមានផ្លូវបេតុង12ម៉ែត្រមានប្រព័ន្ធលូភ្លើងជាពិសេសមានដាំបង្គោលភ្លើងសូឡាបំភ្លឺផ្លូវរួចជាស្រេចគម្រោងនេះដែរបងប្អូនក៏អាចបង់រំលោះបានដោយក្រុមហ៊ុនប្រជាប្រិយអចលនទ្រព្យមានឯកសារត្រឹមត្រូវទិញលក់ស្របច្បាប់ដោយមានការផ្ដល់ជូននៅប្លង់រឹងបំបីក្បាលដីជូនអតិថិជនលោកអ្នកអាចមកមើលទីតាំងផ្ទាល់ដែលស្ថិតនៅភូមិទឹកថ្លាសង្កាត់ទឹកថ្លាក្រុងសិរីសោភ័ណខេត្តបន្ទាយមានជ័យទីតាំងចេញពីសាកលវិទ្យាល័យជាតិមានជ័យមកខាងទីក្រុងប៉ោយប៉ែតចំណាយពេលត្រឹមតែ2នាទីប៉ុណ្ណោះនឹងមកដល់គម្រោងដីរបស់យើងដែលនៅខាងឆ្វេងដៃឆាតមកឥឡូវនេះឬទម្លាក់លេខទូរស័ព្ទឥឡូវនេះដើម្បីទទួលបានការបញ្ចុះតម្លៃរហូតដល់ $3,000សម្រាប់ចុងឆ្នាំ2020នេះសម្រាប់ព័ត៌មានបន្ថែមសូមទម្លាក់ទំនងតាមលេខទូរស័ព្ទដូចខាងក្រោម